អស់ពុកមីងបងប្អូនមិត្តជួយជីទីគ្រប់រាប់បានស្វាគមន៍មកកាន់កម្មវិធីឆែកឆែកឆាអរគុណក្រែនកម្មវិធីបងយើងជួបបានមើលមជ្ឈមណ្ឌលបងប្អូនតាមពេលវេលានឹងមកដដែលចាសប្តាហ៍នេះគឺនឹងបានចូលរួមចាគឺតារាគិតយុរបស់យើងគឺសុទ្ធសឹងតែស្អាតស្អាតចាយើងស្អាតក៏ស្អាតសង្ហាក៏សង្ហាខ្ពស់ខ្ពស់ចាចាអរគុណច្រើនចាដូចតែនេះខ្ញុំជាមួយលោករដ្ឋបានជម្រាបអញ្ចឹងថាតារាគិតយុរបស់យើងនៅក្នុងសប្តាហ៍នេះគឺគាត់សុទ្ធសឹងតែជាស្អាតស្អាតក៏ស្អាតចាប៉ុន្តែតើតោជាមួយនឹងការលេងហ្គេមរបស់យើងផ្នែកជម្រៀងណាអីដឹងថាគាត់ប្រកាយអត់ទេចាតែនិយាយពីរឿងស្អាតស្អាតក៏ស្អាតឥឡូវយើងពិបាកអញ្ចឹងឯណាលើស្អាតស្អាតច្រើនណាស្អាតស្អាតប៉ាកាឥឡូវយើងមើលសុំបីតាវិស័យបកកញ្ញាឥឡូវឃើញមានអ្នកចូលរួមមកគាត់ថាអូតំណាងខេត្តតំណាងអីមកអស់ហើយបាទគុណភាពយើងសម្បូរមែនតើហើយចង់សង្ឃឹមថាទៅមុខទៀតបាទទាំងសមត្ថភាពឬសម្រស់រួមជាមួយនឹងអ្វីដែលខ្មែរយើងមានណាចាសូមបញ្ជាក់ឲ្យពិភពលោកបានឃើញអស់មកគុំលាក់លៀមអីចាដើម្បីឲ្យពិភពលោកបានដឹងថាកម្ពុជារបស់យើងគឺពិតជាមានធនធានដែលល្អប្រកាយជាច្រើនទៀតបាទចាចាហើយសម្រាប់បេក្ខជនបេក្ខនារីរបស់យើងក៏អត់ដឹងថាជាមីសឬក៏ជាតារាចម្រៀងដែរចាព្រោះជារៀងរាល់សប្តាហ៍គឺអរគុណពួកគាត់ដែលតែងតែចូលរួមជាមួយនឹងកម្មវិធីរបស់យើងហើយក៏បានឆ្លាតសួរតាមរយៈពេកឬក៏ comment ផ្សេងៗអញ្ចឹងក្នុងមួយខែគឺយើងថតតែ2ថ្ងៃទេអញ្ចឹងបើសិនជាបងប្អូនចង់ចូលរួមលេងជាមួយនឹងកម្មវិធីរបស់យើងអាចឆាតមកពេកមកចាខាងក្រុមការងាររបស់យើងនឹងអាចប្រាប់ថាតើថ្ងៃណាដែលយើងថតព្រោះកម្មវិធីរបស់យើងថតមកទឹកម្ដងទេចាហើយមួយវិញទៀតនៅពេលដែលបងប្អូនគាត់ឆាតមកគាត់ចូលមកខមមិនវិញចាគាត់ថាដឹងអីទេបងខ្ញុំខមមិនទៅហើយមិនដែលឃើញតបខ្ញុំបងអរទេជើងគេដកបងប្អូនអាចមីសេកបាទអរទេលើកបញ្ហានេះជួយទៅដល់បងប្អូនអរគ្នាពេលខ្លះអ្នកដែលខមមិនហ្នឹងគាត់ធ្លាប់មកកាត់ពេកចាគាត់ធ្លាប់ទៅមកក្នុងមីសេកយើងធ្លាប់ប្រាប់ព័ត៌មានទៅគាត់ហើយតែអ្នកខ្លះគាត់នៅខេត្តចាពេលគាត់នៅខេត្តគាត់មកចូលរួមកម្មវិធីរបស់យើងហ្នឹងគាត់តម្រូវការនៅក្នុងការចាយវិច្រើនពេកអញ្ចឹងបើសិនជាបងប្អូនអ្នកនេះតម្រូវការចាយវិច្រើនពេកកម្មវិធីរបស់យើងយើងពិបាកដែរយើងចង់ឲ្យតែបើសិនជាបងប្អូនអ្នកនេះពិតជាស្រឡាញ់គ្រប់ត្រពេលណាដែលមកពេញចំពេលក្នុងកម្មវិធីរបស់យើងថតអាចមកចូលរួមបានអត់កំណាញ់ទេចាចាអរគុណច្រើនអរគុណបងប្អូនដែលបានជួយ share ហើយអរគុណបងប្អូនដែលបានចូល comment ផងដែរឥឡូវនេះដើម្បីកុំឲ្យខាត់ពេលយូរថាតើតារាគេយូររបស់យើងនៅក្នុងសប្តាហ៍នេះគឺជាតារារូបណាសូមជួយជាមួយនឹងពួកគាត់ដូចតទៅសូមជួយจงทำที่ใบแดงคลังคลายิ่งในทั้งย้อยบองชื่อตาแม่แม่เธออ้อนเพื่อรักเกยิ่งมีเมตตาเก็บรักฉันก็ล้นมองเป็นรวมตามาเด้งโดยย้ำคอยจนลืมแล้วเอาสงสารนะโอ้ยมองนั่งนั่งเฝ้าหน้า
អូនតែនេះមើលអូនចាំបាយដែលសុំគ្រប់យានអត់ទៅមុនមិនទេយើងមិនដោយមុននេះឲ្យពេលបាយយើងបាជាស្នេហ៍ព្រេងឆាអតីតសង្សារនាងនិងមែនទេនៅលួងលោមបនៅចាំដែរទេនៅដែរឈរយំនៅមុខបស្រីអង្វរសងធ្វើទីស្គរព្រះសង្សារក្បត់បងចាំខ្លះទេពីដែរបងឌីលចេញមុនបងអន់ខ្លាំងលេងនៅតែហ៊ានខត់តែគ្មានអ្វីឲ្យគេមកឈួរទីថៃមែនទីដែរនៅត្រឹងកាគេទីតឬបងទោះជាល្ងងព្រោះឃើញគេវិលវិញគេក៏ហៅបងទេគេអត់ផ្លូវទៅធ្វើស្រឡាញ់ខត់យ៉ាងណាបងនៅតែទន់ទិញចង់ជួបគេវិញម្ដងទីអូនអងពីងហើយអងវិញត្រូវហាមខត់បងទៀតហើយមានតែសុំមិនឈប់ឈប់គួយខលឬបងទៀតអូនវាចាប់ត្រឹមនេះបងទេណាទៅចូលលេងខួតក៏មិនមែនអូនប្រែជាស្អប់តែហត់ខ្វៀលចិត្តគិតទៅមួម៉ៅសែនក្តៅចិត្តព្រោះចាញ់បិស្រីស្អាគិតថានឹងចងជើងអូនធ្វើជាគូសុស្មាស្មោះលោកស្រី
មិនទាន់ទាំងបានពុនមានថ្ងៃដឹងអីស្រីដូចចិត្តផ្លាស់ណៃពូកែក៏ហក់ពូកែនិយាយឲ្យបងជឿឲ្យបងទុនតាមស្រីជ្រុលណៃអើយបងសូមចិត្តពីស្រីតើបានទេស្មោះបងម្ដងបានទេឬមួយក៏មានមេជូចិត្តបែបនេះស្មោះបងម្ដងបានទេឬមួយក៏មានមេស្មោះម្ដងដាច់តាគិតទៅមួម៉ៅសែនក្តៅចិត្តព្រោះចាញ់ល្បីស្រីស្អាគិតថានឹងចងជើងអូនធ្វើជាគូសុស្មាស្មោះលោកស្រីមិនទាន់ទាំងបានពុនមានថ្ងៃដឹងអីស្រីដូចចិត្តផ្លាស់ណៃពូកែក៏ហក់ពូកែនិយាយឲ្យបងជឿឲ្យបងទុនតាមស្រីជ្រុលណៃអើយបងសូមចិត្តពីស្រីតើបានទេស្មោះបងម្ដងបានទេឬមួយក៏មានមេចូលចិត្តបែបនេះស្មោះបងម្ដងបានទេឬមួយក៏មានមេស្មោះម្ដងដាច់យោអរគុណច្រើនជម្រាបសួរទាំងអស់គ្នាជម្រាបសួរចាអូយចាសូមម្សាលទៀតណាបេក្ខជនទាំង3រូបជិងព្រោះនេះគាត់ណាគាត់ណាបងស្រីដបងចេញមកនោះរត់ងាកមើលដៃគូងាកមើលគ្នាអាមកពីណាបាទអសូរឡើងធម្មតារត់មិញពេកគាត់គឺជិងមកមានអារម្មណ៍មិនដែរបងអារម្មណ៍មិញមិញហ៎តែលឺបាទពួកគាត់មកគឺពួកខ្ញុំមានអារម្មណ៍ថាដឹងថាខ្លួនឯងបានដល់វគ្គបញ្ចប់អត់ទេពួកគាត់ថាខ្លួនឯងជិងមកប៉ុណ្ណឹងដែរបាទដល់ពេលគេបាទញាក់សាច់ចាបាទតែមែនតើទៅចេះមែនតើទៅវគ្គនេះគាត់ឲ្យប្រគួតប្រជែងបើទោះបីជាមិនប្រជែងឈ្នះពួកគាត់ទេសំខាន់ពួកយើង3នាក់ប្រជែងគ្នា3នាក់នេះចាប៉ុន្តែដាវីអីក៏ជិងព្រួតដែរបាទធ្លាប់ចង់និយាយថាយើងជួយចិត្តជ្រៀងឬក៏មិនដែរចាបងជួយចិត្តជ្រៀងតាំងពីក្មេងគាត់ថាសលេងនៅមានកម្រិតឡើយខ្លួនឯងគាត់ថាស្ដាប់ពួកគាត់ហើយវ៉ាវអ្នកជំនាញខាងណាខាងណីបើសិនដាវីអីចូលប្រឡងចម្រៀងទៀតក៏សាហាវដែរព្រោះអីយើងចារបស់កញ្ញាមួយហើយបើប្រឡងចម្រៀងមួយទៀតអូនមានណាស់ទៅរួចចឹងនិយាយឈ្នះហេតាប៉ាត់ត្រូវតែវឹកហាត់ពីបន្ថែមឲ្យដោយសារបបកញ្ញាដែរមានសមត្ថភាព talent សមត្ថភាពទៅមកឲ្យចូលចំណោមគេអត់ចោះចាគេដាក់ជើងជើងជ្រៀងចូលកราวโอเคកុំឲ្យយើងអត់បានប៉ះបាត់មីក្រូអីចាចូលខាងនេះវិញចាអត់ទេជើងព្រោះនេះគ្នាតែចាប់ហ្មងបងអត់អីទេបានហើយចានិយាយទៅទោះបីនៅក្នុងកម្មវិធីនេះមិនត្រូវការព្រោះទេឲ្យតែជើងធ្វើមកអត់ទេឈប់ទៅអាហ្នឹងទៅក៏បានដែរបកកាត់តិចជាងប៉ុណ្្នឹងបានហើយក្នុងចំណោមក្រុមគូសាយើងចាត់ទុកឲ្យយើងជាគូសាតមួយចុះបាទកុំជាងឲ្យដល់ផ្សេងស្ដាប់ហើយចាអញ្ចឹងឥឡូវតារាគេយកទី1សង្ឃឹមបាន200មើលទៅដៃគូខ្លាំងដែរនេះអើយសង្ឃឹម80%តែកម្មវិធីនេះមិនសូវមានសុភាពដូចពេលយើងប្រឡងទេត្រូវអត់ទេបងសុបាយសុបាយសុបាយទៅពេលដែលយើងប្រឡងបានយើងមានអារម្មណ៍ថាភ័យប្រុងប្រយ័ត្នចានិយាយទៅគឺហើយគ្រប់ពេលហ្មងចាឥឡូវសួរទីនិតវិញបាទបរិយាកាសឆាច់ឆានបរិយាកាសខ្លួនទឹកធ្លាក់នៅខុសនេះមិនដែរបរិយាកាសដូចអត់អីបងបាទចាអត់ទេឥឡូវគាត់ល្បីណាបាទចាអាពាក់អានេះហ៎ហ្នឹងតែនិយាយហើយបាទ TikTok ឃើញរហូតបងនិយាយមែនតាមិញក្រុមការងារពងថាអីឆ្នាំក្រោយធ្វើគូបយរ៉ៃដាក់អីកញ្ញាអីគេកញ្ញា18ចា18បូកហ៎
អីនោះគេបូលីខ្ញុំនោះតារាគេយកដល់8មុខដែរយើងតាន់យើងនៅហាត់ប្រានតែស្អាតយើងផុសហើយតែអត់ទេអត់ទេសុំសួរចំណុចមួយតាមមូលហេតុអីអេតែធ្វើម៉េចបានយើងធ្វើឲ្យរាងកាយរបស់យើងមើលទៅគឺមានសុខភាពល្អមានសាច់ដុំនឹងអ្វីដែលយើងចង់បានយើងហាត់ប្រានរបៀបម៉េចឬក៏របបញ៉ាំម៉េចដែរតាមពិតទៅខ្ញុំហាត់ប្រានគឺទូទៅដូចគេប៉ុន្តែខ្ញុំហាត់ប្រានខ្ញុំមានស្កេតយូរបស់ខ្ញុំហាត់ចឹងណាយើងចង់បានទ្រូងយើងហាត់ទ្រូងបាទយើងចង់បានពោះយើងហាត់ពោះចង់បានគូតយើងហាត់គូតដាក់ហើយគ្នាបងឯងហាត់តពីតពីហ្នឹងហើយណាមួយទៀតរបបអាហាររបស់យើងខ្ញុំញ៉ាំតមច្រើនដែរអញ្ចឹងក៏វាជាវាជួយឲ្យយើងឆាប់បានផលហ្នឹងហើយតែអ្វីដែលគេតមដែលយើងអើពេលដែលយើងហាត់ប្រានហ្មងអីគេដែលពិសេសជាងគេតមតមចិត្តខ្លាញ់ហើយនឹងតមផ្អែមអូខេអូខេតមចិត្តខ្លាញ់ហើយនឹងផ្អែមចាំនិយាយទៅឲ្យតែអត់ខ្លាញ់អត់ស្គរអត់អត់មានក្នុងខ្លួនអត់យកមានទឹកនោមផ្អែមមានស្ទីតស្គរច្រើនរាងកាយរបស់យើងស្អាតណាអត់មានសាច់យីយីអីណាចាអរគុណលើតារាគេយកទី3មិនដឹងមកទៅទៅអត់សូវមកសូវកទេនេះយើងភ័យភ័យអត់សួរគ្នាផងតែគឺយើងភ័យភ័យមិនដឹងអត់អត់ពធូរអារម្មណ៍តិចណាកុំភ័យទៅពេលយើងប្រឡងពេលយើងអីអញ្ចឹងណាពធូរតែបងតែគាត់ថាពួកគាត់ហៀងប៉កែអញ្ចឹងសុំ 50% បានហើយ 50% ទេចាប៉ុន្តែចូលចិត្តឈៀងអត់ចូលចិត្តតែបងចូលចិត្តអត់ចាឈៀងពេលណាដែរអូនឈៀងពេលក្នុងបន្ទប់ជាពេលជាងក្រៅអូខេអត់ទេបើនិយាយក្នុងបន្ទប់ជាងខ្ញុំអាចកាត់យល់បានជាពេលមួយទឹកហ្នឹងហើយអរគុណឡើងងាយមកតារាកាត់យល់អេបេក្ខជនបេក្ខនារីចាបេក្ខជនទី2ឃើញថានៅក្នុងសប្តាហ៍នេះគឺគេហៅគេអាហ្នឹងគេហៅសំឡេង rock ហ្នឹងហើយហើយចេញមកឲ្យគេចាប់អារម្មណ៍ជាងគេចាព្រួយច្រៀងគេឲ្យច្រៀងតាពេក្ខដាគាត់ច្រៀងចិត្តចប់ចាដល់ពេលអញ្ចឹងគេឃើញមកគាត់យូតាអឡេសុំសួរបេក្ខជនទី2មុនហ្មងទៅចាមានអាជីពជាតារាចម្រៀងឬក៏មិនដែរអឺខ្ញុំធ្លាប់បាទមានបទពិសោធន៍ក្នុងការប្រឡងអូចាមើលទៅសំឡេងល្អហ៎មើលសុំអាចចាប់ដើមយើងដំបូងហ៎យើងស្រែចុះ11 2 3សំឡេងគេចេញមកដូចតោហ្មងតោក៏ហឹមមកខ្លាចដូចអ្វីផ្សេងមិនដឹងខ្លាចបងបងផ្អើចឹងតិចបានហើយបងតិចបានសុំមកខ្លាំងអត់ទេសុំមកខ្លាំងមួយមិនណាសុំមកខ្លាំងមួយចាសុំមកខ្លាំងមកអាដូចយើងពេកយើងប្រឡងយើងហៅមានកម្លាំងហ្មងតោមួយ2 3អានោះសំឡេងហ្នឹងគេហៅសំឡេងអីអឺដេញភ្ញៀវបងដេញភ្ញៀវអូវាសម្រាប់មានពាក្យបច្ចេកទេសរបស់ពួករ៉ក់ពួកអីចេញមកដេញភ្ញៀវបាទនិយាយលេងបងគឺអត់តែដេញមែនបើច្រៀងយប់យប់អីនៅក្នុងកណ្ដាភ័យហ្នឹងអត់ដេញទេបាទអាសំឡេងហ្នឹងបងអ៊ីណូគាត់ថាសំឡេងមេតាល់មេតាល់អូក៏ឡើយសុំសួរទៅបងស្រីចាំមានឈ្មោះអីដែរឈ្មោះលីសាបងលីសាចាសប្ដងមានអាជីពជាតារាចម្រៀងអីអត់អឺបងអ្នកច្រៀងផាប់បងអូអញ្ចឹងមកសំឡេងព្រោះព្រោះណាចាហើយសង្ឃឹម 100% ដែរក្នុងវគ្គនេះអឺ50បង50 50%ចាប់ព្រួយអ្នកទាំង3មកថាសិតតែចម្រៀងខាងចម្រៀងទាំងអស់ឥឡូវទៅសួរបេក្ខជនមិញឈ្មោះអីគេខ្ញុំឈ្មោះមិនហៅបងមិនហៅបាទហៅឈ្មោះពិតហាលីហៅហាលីហៅអូកាត់ចិនទៀតចាប់បងស្រីវិញមានឈ្មោះអីខ្ញុំឈ្មោះសៃណុចសៃណុចគឺ 100%
50% 50% សិនទៅក៏ជាងព្រោះដែរមានជាងនៅណាឬក៏អាជីពជាអ្នកចម្រៀងអីអត់ខ្ញុំជាងនៅអាហ្វែអូតាអាហ្វែអូសាប់ព្រោះព្រោះតែប៉ុន្តែមែនតើទៅធ្វើច្បិតតែគាត់ក្នុងនាមជា fan ឆាឆាមកប្រកួតចែងមួយតារាកញ្ញាប៉ុន្តែគាត់មានឱកាសក្នុងការបង្ហាញវត្តមាននៅលើកញ្ចក់ទូទួគាត់ដូចជាតារាកញ្ញាដែរព្រោះគាត់ជាអ្នកចម្រៀងចាចាចាគាត់ឲ្យតាំងខ្លួនឯងថាជា fan ឬក៏ជាអ្នកដែលមកប្រកួតប្រជែងអីតាំងនៅខ្លួនឯងជាតារាកញ្ញាដូចគ្នាពួកអ្នកទាំងអស់គ្នាសុទ្ធតែជាអ្នកចម្រៀងចាអូខេផ្ដល់ឱកាសសម្រាប់អ្នកទាំងអស់គ្នាដែលចង់ចូលរួមក្នុងកម្មវិធីឆាឆាបាទអរគុណតេតតមកកម្មវិធីរបស់យើងតេតតមកផេកចាអរគុណច្រើនពេលក្រោយគឺលោកអ្នកនឹងបានជួយជាមួយនឹងការប្រកួតប្រជែងផ្នែកចម្រៀងពីកម្មវិធីនៅពេលនេះអនុញ្ញាតសម្រាប់បន្តិចសិនចាឥឡូវនេះមុននឹងចាប់ផ្ដើមហ្គេមរបស់យើងចាសូមអញ្ជើញចាតារាកញ្ញាចារួមជាមួយនឹងបេក្ខជនបេក្ខនារីជឿរើសភេសជ្ជៈដែលខ្លួនពេញចិត្តចាមានដូចជាប៉ុកគ្រីស្វេតនិងភេសជ្ជៈពេញកម្លាំងបាកាសចាអូខេអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលមានកម្មវិធីជួបលៀងគូកំណើតអាពាហ៍ពិពាហ៍ដំណើរកំសាន្តផ្សេងៗអាចជ្រើសបានជាមួយនឹងបាកាសប៉ុកគ្រីស្វេតចាអូខេអញ្ចឹងសម្រាប់ភេសជ្ជៈរបស់យើងបាទគឺអាចញ៉ាំបានគ្រប់កលៈទេសៈតែម្ដងជាពិសេសដល់ពេលដែលយើងហាត់ប្រាណបែកញើសបែកអីគឺថាអាចបំពេញជាមួយនឹងពុកស្វែងក៏បានបាទកាសក៏បានផងដែរអរគុណចាឥឡូវបទចម្រៀងរបស់យើងគឺចាប់ផ្ដើមពីបទទី1ដែល9បទដំបូងនេះគឺជាបទពីដើមចាអូខេមកដាក់ដើមតើរវាងតារាកញ្ញារួមជាមួយនឹង fan ឆែកឆាររបស់យើងតើអ្នកណារកបន្ទុកបានច្រើនជាងត្រៀមបទចម្រៀងទី1មិញបងចាំបានហើយមិញជៀងបត់ស្អីគេកែណាឡៃហ៎មែនទេបុប្ផាជៀងម៉ៃអូនណាជៀងបត់បុប្ផាជៀងម៉ៃទៅអត់តែប៉ុណ្ណឹងបត់ហ្នឹងគឺបត់សែនណាឡៃសែនណាឡៃអាឡៃអរេងមិញជួយគាត់ចុចហើយគាត់ជៀងគឺបត់នេះហើយបុប្ផាជៀងម៉ៃបាត់ហើយចាហើយក៏ជៀងពាក់កណ្ដាលបត់ដែរចាហ្នឹងហើយអញ្ចឹងដល់បន្ទប់លងទៅចោលអត់ទេអកុនចាដក1បន្ទួយណាត្រៀមជាបន្តទៀតបទចម្រៀងទី2អឺអឺតើតើសំស្រែងខ្ញុំតូចឬធំតូចឬស្គមធរឬខ្មៅតើវើទៅតើវើទៅដល់ទៅសំដងទៀតតាំងក្បាលអត់ទេគាត់ណាមើល reaction បងរត់សំដងទៀតបងសំដងទៀតអត់ទេអត់ទេព្រោះអីអាបតហ្នឹងទោះបីនេះក៏ជាចាប់តែមិនឃើញអត់ចេះបាត់ចូលប្រដៃច្រឡំបតអីព្រោះនេះឃើញចុញឃើញ reaction ច្រឡំបតបាត់អីតែអាណាមិនហិលឃើញអត់អាហ្នឹងមិនបាច់ម្ដងទៀតទេមកវាយើងច្រឡំខ្លួនយើងហើយគេយេសើចហ្នឹងហើយសើចគេមិនសើចគេវិញអូខេឥឡូវបានកៅឆៃបាក់ពីបតបន្ទូបាទស្លេងគេបាសសក់ស្លេងស្លេងគេដូចចាក់ឌីសអូខេត្រៀមមកចម្រៀងទី4ទេណាមិនហើយទេឡាស
ស្រាមួយកៅលើកជូនសងសាសូមបងវាចាធ្វើមុងចឹងធ្វើមុងចឹងមែនទេកុំកុំអូនក៏ស្រស់ស្រាក៏ឆ្ងាញ់ឬកូនក៏ស្រងទីនេះហើយជាភូមិឋានស្រណងសងសារបស់បងរបស់បងតែគេអាមើមុខទៅស្អីគេជាគាត់ទេមានមុខទៅណាគេងើកសូមបងពីសាធ្វើមុខហើយសូមបងពីសាភ្លក់មើលទៅអត់ទេវាមានលឺចឹងហ្នឹងមិនមែនចឹងតែក៏វាលឺវាភ្លក់ហ្នឹងវារៀងងើងអូខេអត់អីតែអត់ទេមកវិគ្រីទៅឡងធ្វើមុខចឹងដល់វិញសូមចាអរគុណមួយបន្ទុទៀតហើយស្រឡាញ់ដល់លោកសំឡេងកតុយកតុយអរគុណជាបន្តទៀតបទចម្រៀងទី6បទនឹងប្រយ័ត្នណាបទនឹងបទនឹងស៊ីបានច្រើនណាស់ណាបងនឹងធ្វើស៊ីបានច្រើនណាស់ហើយជាបន្តទៀតបទចម្រៀងទី7យ៉ាអកមួយបន្ទូហួយខ្លួនចាហួយខ្លួនចាទុបឲ្យតែជាប់អីយាតានៅសាំងលីតមកមួយអូខេជាបន្តទៀតបទចម្រៀងទី5 3លើចិត្តគំសំដោយតែនោះឡអោបកាត់ដំបងយំស្ដែយល់ចំបីសៀមរៀបដងនៅជាដងទិញអរ៉ាចាអាកានេះកាលកាលចេះចេះរៀងគេឲ្យវែងនេះសាជួសអាយើងភ្លេចមុខនឹងទេគេអត់ប្រកាន់ឥឡូវគេឲ្យមួយវិញអូខេតាឥឡូវនេះសោបបទជំនាញមួយបទទៀតសម្រាប់បទជំនាញមកដល់ដើមតោះបទជំនាញទី9ទៀងផងសបាយម្លេះទេអកុនអូខេតាឥឡូវបទជំនាញ9បទបានបញ្ចប់ហើយយើងបកមកបទសម័យវិញម្ដងចាបទសម័យវិញណាចាបទជំនាញទី10លោកអាចចង់ក្រោយគេរីពីគេបន្តទៀតអកូនចាប់បានមួយបន្ទុកបើតាមស្គាល់រត់រត់គឺមនុស្សម្នាក់ដែលប៉កែចាំប្រោចម្រៀងជាពិសេសបត់ទេប៉ែតែបត់មន់ស្រែមិញហ្នឹងគឺលឺអត់ចាំទេអត់ចាំទេលឺតែបបមន់ទេចេះតែឡៃហ្នឹងឯងអាបបមន់ឲ្យមន់ស្រែតែបបត់អង់គ្លេសវិញអូគេអូខេមួយបន្ទុកបន្ថែមទៀតបត់ហ្នឹងស្រួលយកបន្ទុកហ៎និយាយទៅគឺជន់តែឈ្នះតែគេជន់ហ្មង
តែសំខាន់នៅតែសាំងលីទេដាក់តនរួចខ្លួនចិច្ចលេងមិនមែនមិនសៅតោះបាត់ចម្រៀងបាត់ចម្រៀងទី12ដកមួយវិញតែបើតែកុំគាត់អាចជួយមុខអត់ជឿអូខេតែខ្ញុំចេះបណ្ដាខ្ញុំខានច្រៀងមកយកខ្ញុំភ្លេចទៅអូអត់ទេអត់ទេបងយល់ហើយអីហើយអីចង់កម្មទីសុបាយអូខេបន្តទៀតមកច្រៀងទី13ចិត្តអត់អោយហេចាំមើលតែចុងម៉ោងអត់បន្ទុកក៏ត្រូវដែរអត់បន្ទុកក៏ត្រូវដែរតាជីវិតតាទៀតបាត់ចម្រៀងទី14ก็ตบในตั้งขมับบันนังมีนไอ้บันละอขมับบับบับถ้าขมับบับบับละขมับบับบับในตั้งสักซอละอเตรียมพร้อมมับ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 โอเคครับบอสซาโต้โอ้โยบันแผงประตูไว้นะสีพอยโอเคเตรียมมาชิมรีก็จะไรไรปะได้ปะได้ต้องงอกใจกันด้วยว่ะจ้าโยไม่อยากบานโอเคบอเอสปายมืออังเล่เหมือนโยចាអូខេអីតែមិញបានច្រើនណាស់ទៅតិចទៀតតិចទៀតឥឡូវឲ្យគោកហ្មងតោះ1 2 3បើស្នេហាដល់ពេលត្រូវទួងយំយ៉ែក៏មិនបានកាបានត្រឹមសោកកាព្រួយកង្វល់អត់ទេអីគេចេះតាកុំឲ្យខាតគេចាអរគុណតែសារត្រង់ថាជិងចប់លេងណាស់គេតពីកន្លែងហ្នឹងគាត់ជិងសាដើមហ្នឹងណាโอเคโอเคเอาไปแล้วเต้สเปนอังเล่อังเล่เออจังมันจังโอเคเตรียมเชื่อมต่อเตี้ยบทจำเรียงที่17จังมันถ่ายไม่ได้ว่ะบทนั้นยังกระทำไปแม้ปลำปลำตะหวยนะอัดบ่อัดจังเอออัดจังเตี้ยอักเกินจ้ะមិញសង្ឃឹមថាហួចខ្លួនទេតើមិញអូខេឥឡូវទៅសល់តែបាត់ទៀតទេបាត់ចុងក្រោយហើយចាត្រៀមបាត់ចម្រៀងទី18ហើយជាងទៅហើយប៉ុន្តែដោយសារតែសងកម្មវិធីមក00គឺស្មើនឹងអត់បន្ទុកគឺស្មើនឹង8ចាអញ្ចឹង8មួយទៀតហើយខាងនេះក៏មាន01ដែរគឺតែបាតនាទេអើយដាក់ក្បាលហ្មងអឺអូខេអញ្ចឹងតែសម្រាប់ពេលជុំទី1បាន5ច
ចាបេក្ខជនទី20និងបេក្ខនារីទី31រីឯ Dragon Youth របស់យើងចា Dragon Youth ទី11 Dragon Youth ទី21 Dragon Youth ទី30ចាអូខេអញ្ចឹងយើងនៅមើលការប្រកួតនៅវគ្គក្រោយជាបន្តទៀតដើម្បីស្វែងរកអ្នកជំនះប្រចាំសប្តាហ៍ព្រោះថាបន្ទុកក៏មិនលើសខ្វះគ្នាប៉ុន្មានដែរយើងជួបគ្នានៅវគ្គក្រោយជាបន្តទៀតសូមពេលសម្រាប់មួយផ្លែសិន Let's go អរគុណច្រើនដល់ម្ចាស់ឧបត្ថម្ភកម្មវិធីរបស់យើងអញ្ចឹងវគ្គនេះផងដែរខ្ញុំផ្ដល់អតិភិបដល់ស្ថិរិតមុនគេបាទអឺរួចជាមួយដៃគូចាមុខមាត់ណាមុនគេមុខមាត់ណាមុខមាត់បាទអញ្ចឹងឥឡូវយើងបាញ់ចែកនឹងការប្រកួតប្រជែងបរោះមួយបរោះនារីមួយនារីអញ្ចឹងធីមបរោះកុំឲ្យខ្មាស់នារីណាបាទធ្វើបានល្អជាងគេបងប្រុសឈ្មោះអីដែររិតបងរិតដែររិតទាំង3រិតទាំង3ណាយើងកំឡុងទាំង3រិត3ជួបគ្នាអូខេតាឡើយអូខេហើយសង្កឹម 100% 70% 70% ប៉ាកែផ្លុំឬក៏ប៉ាកែបោះផ្លុំអូផ្លុំតែប្រហែលកបួយខ្ញុំស្រួលអូខេអញ្ចឹងណាគេអ្នកបោះមុនពីងប៉ោងណាហ្នឹងហើយអូខេចាអូខេខ្ញុំបងប្រុសខ្ញុំពីងប៉ោងណាតោះព្យាយាមធ្វើបានល្អណារយៈពេលយើងមាន12នាទីដូចគ្នាចាបាទត្រៀមហេតន់1តោះរាប់សិន2 3โอเคเฮ้ยอะไรพลอมพลอมเตี้ยเอาบ้านเป๊ะกระดาษเตี้ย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 ปนังบ้านโยปนังนะนี่ฉลาดอ่ะอ่างเมียดไอ้อ่างเมียดไอ้ปากแก้พลอมไปป้องบ่เก๋เนาะปากแก้โอเคบอกกูบ้านตกเลยกระโดดเอาดิเอาดิโดดគ្នាโดดគ្នាโดดគ្នាพลอมๆๆๆพลอมพลอมเออรึดรึดป๊ะยังก็ควอลยังก็จะพลอมเออติ๊ดติ๊ดโอเคบ้านตัวนาทีเนี่ยนะเกทเธอตัวนาทีเนี่ยนะเกทเธอตาตัวนาทีนั่งเตยยังไม่ควาไปโอ้โจละโจมองโอ้แปะนี่แปะเราไปปองแมนเนี่ยสักแต่เนี่ยจำนี้บอกกระบุ้ยด้วยแค่นี้ป่ะโอ้ปากแก่พลมเตี้ยเอาเต้โอ้ป่ะวิ่งอ่ะโอ้ยป่ะมือเกย์หายมือเกย์กระบุ้ยไม่ใช่ไม่จ้ะเรียนโซ่ตามเกย์หายจ้ะโอเคไปไปคลาดแสลัยนังบ่ภญะรหดเอออ๋ออ๋ออดตอดอดตอดบ้านกระบวยมันโยยยกูด1เมดายอดตอนโจลสุบัว2ดองอ่ะ2ดองอ่ะบ้าตอนนายตอกระบวยกระบวยเอาจองให้จอมซั่นบ่อดทั่ว1เมดายจังอดทั่ว1เมจอลไดจังเด้บ่าจองให้จอมซั่นบ่าจอมซั่นจอจอมซั่นนอกไงเราไปยังอยู่อ่ะมันเลื่อนได้ซักตุบเอ้าตอนจังมันเอาโอ้ย20นาทีติดโอ้บรรทุก10พอดเอ้ยตอนโจพองอ้าตอนโจพองลงมาวิ่งลงมาวิ่งโอเคพรำไปพรำปี้พรำมวยพรำบุญบะใบปี้มวยโซนអរគុណច្រើនចាឥឡូវនេះគឺថានៅទាំងពីរសហការគ្នាបានល្អមែនតើប៉ាកែផ្លុំប៉ាកែបោះពីងប៉ងទៀតអញ្ចឹងស្រុកបន្ទុទទួលបាន1បន្ទុអាចច្រឡំប៉ា8បន្ទុវ៉ាវអូអឺតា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 កដងទៅចង់ធ្វើឲ្យបែកកានារីទាំងពីររបស់យើងភ័យខ្លាំងបាក់ហើយបាក់ហើយចាព្រោះឯងគាត់គាត់ប៉ាកែចារហ័ស
ចាហើយគាត់បរោះអញ្ចឹងក៏អត់សូវអៀនណាតែប្រកាន់នារីយើងតែគាត់នឹងប្រាប់ឯណាវាតិចខ្លាច់អស់ក្រែមអស់អីហ្នឹងចាំអស់ចាំថែមតាមក្រោយលឺហ៎ចាសូមជើញតារាគេយុទី1នឹងជាមួយដៃគូអូខេចាជួយដៃបងស្រីខ្ញុំឈ្មោះលីភីងភីងចាចាសង្កឹម 40% អូអលីគេជួយមានបន្ទុក1ផងហើយអូនឯងសង្កឹម 40% អូនបាទឥឡូវមក 100% បើគ្នាមានតែ40ដាវីម៉ាន60% អូខេ100ប៉ាកែផ្លុំអត់មានណាគេប៉ាកែផ្លុំពីប៉ោងហ៎ប៉ាកែប៉ាកែដែរប៉ាកែដែរអូខេតែឥឡូវដាវីអ្នកបោះពីងប៉ុងមុនណាចូលណៃអ្នកផ្លុំមុនគេណាចាអូខេត្រៀម1បោះបោះបោះពីនេះទៅអត់អត់ចាប់ដើមពីកណ្ដាលទីពីនេះទៅបាទចា3ចាប់ដើមលឿនទៅប៉ោងផ្លុំបណ្ដាបណ្ដាបានយ៉ាទៀតទៀតបងស្រីទៀតបាទអូខេចូលហើយហើយទៅទៀតទៀតកំតាន់កំតាន់ចូលទៀតបាទអូខេអូខេបានបានបានក្បួយបានអូខេអូនឯងកាន់ទៅប៉ោងយកទៅប៉ោងឲ្យហើយមកឡំមកហើយក៏បានដែរតាប្រដៅឡំឡើងចូលគ្នាប្រាប់ហើយតាអឺគ្នាប្រាប់តែគ្នា 40% ទេអូហៅនោះវាមិនចង់ទាញទាញទាញទៅអត់ចង់មិនទៅគាត់ទាញទាញអ្វីខ្ញុំចេញតែទឹកមាត់ចេញតែទឹកមាត់ទាញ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 មាត់ទៅណាទាញមាត់ទៅតោងយីសិនណាហ្នឹងហើយងៃសាប៉ាកែផ្លុំបិប៉ោងទៀតលើកដៃមុនគេមកខាត់បាឌូឌីឌូឌីដាំដាំណាស់អរេអរេអរេតាទៀតអើវ៉ាតាតាទៀតទៀតទៀតទុកជប់ពេលផ្លុំហើយអូនឯងទប់សិនទៀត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 តទៀតចាំបាយចាំបាយណាគេប៉ាកែផ្លុំបិប៉ោងជាងគេខ្ញុំទៀតស៊ូស៊ូបាទបាទទៀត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 អាអាបើអង្គឲ្យបាយមើលឲ្យខ្លាំងដល់ឲ្យខ្លាំងមើលបើអើអើយហារ៉ាបានហើយអោមកគេអោមកយូរហើយអើយហារ៉ាលោកអើយចាសម្រេចសម្រួលអូនណាអ្នកអូនឯងអ្នក60បាន1សោះចាអញ្ចឹងឥឡូវមិញអាអុកមិញហ្នឹងក៏យកទេបាទចាតែគាត់ចង់នឹងតែបែកអត់ចាអញ្ចឹងស្រុកបន្ទុះមកបាន1បន្ទុះគត់បាទអរគុណច្រើនអូនស្រីចាបាទអរគុណច្រើនណាវាឯងទៅកាន់ទីកន្លែងមួយបើហើយបើហើយស្ទាបរហូតអូសើមបាត់ស្ទាបរហូតចានឹងសើមសើមទឹកមាត់សើមពីទឹកមាត់មកអូខេជាបន្តទៀតចាឥឡូវយើងឃើញតែតារាគេយុទី1ចាញ់មកទៅហើយចាចាញ់ឆ្ងាយបាទយើងមកតារាគេយុទី3ចំជើងចាសង្លីជាមួយនឹងដៃគូ
បាទមើលមកទៅមានសង្ឃឹមអត់ទេមកហ្នឹងអញមកអេចមកមកអេកកអីបាទមកណែនាំឈ្មោះអីឈ្មោះសេពេចបងសេពេចចាសង្ឃឹមបាន100តែ40បាន40ទៀតបាទចាហើយចូលសាំងលី50បងអូបាទ50ណាគេបកាយផ្លុំផ្លុំបានលេងលើកដៃអូខេអូខេតើឥឡូវមានជីមសាំងលីអ្នកបោះពីងប៉ុងមុនអីចឹងតើឥឡូវមុនសិនយកពីងប៉ុងហើយមកចាត្រៀមរាប់សិន1 2 3អូខេតើផ្លុំពីងប៉ុងអូខេអឺបានកំដនណាកំដនណាផ្លុំកំដនណាផ្លុំមកចឹងបានមួយទៀតហើយទៅបានមួយទៀតហើយហើយកំដនណាកំដនណាផ្លុំអីមកខាងនេះមិនទាន់ចាប់ដើមហ្មងអូទៀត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 សេរីដាវីដែរហ្នឹងបាទទៀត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 ថាតិចទៀតតិចទៀតតិចទៀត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 តោះក្មួយទៅតាក់បានទៅអើយហត់ហើយដាក់ខ្យល់ហើយកន្លះនាទីហើយអើក្មួយមួយទៀតអូខេអូខេអូខេក្មួយក្មួយអើផ្លុំទៀតវាជាប់អូនឯងទៅវាជាប់តោះផ្លុំទៀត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 បានបានបានអូនបានហើយបួយបួយបួយហើយទាញវាមកទាញវាជាប់សិនណាបួយឲ្យវាឲ្យវាជាប់សិនចាំយើងកលែងហ្នឹងទាញវាមកសិនទាញវាឲ្យខ្លាំងអូខេតើបានលឿនលឿនវាខ្លាំងមកអូខេតើអូអអូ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 ផ្លុំទៀតងបាននាទីបាទអត់ប្រមទាញវាឲ្យខ្លាំងឲ្យតឹងសិនអូតាលឿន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 ជិះទៀតអត់ទៀតតោះបានទេតោះបានទេក្បួយអត់ក្បួយក្បួយនេះចង់ឲ្យទីជាប់បានមួយតោះបានមួយមកអូចឹងឡើងអូអូខ្លាំងខ្លាំងអឺដល់វិផ្លុំបងបោះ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 លឿនដល់វិផ្លុំ19 18វិនាទីទៀតអូខេបានដាវីបានទៅក្បួយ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 លឿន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 យកបាន2ឲ្យលេះដាវី1បន្តែអ្នកបោះបោះចូលណាតើលឿនឡើងបោះឲ្យចូលលឿនឡើងអស់មកហើយតោះអូអូអូ1 3 2 1 0សាប់ជម្រាបលា DJ Pop អកើចាឥឡូវអត់អីទៅបីយ៉ាងយ៉ាងយ៉ាងណាក៏បានលឺដាវីនឹងបានបាទអឺមិនដែរបងស្រីបត់ប្រសោតនៃការផ្លុំបិញប៉ោងអត់ដល់ពេលមុខវិញអកើចឹងតែទាំងពីរគឺយកពិន្ទុបានចំនួន2ពិន្ទុចាបាទសរុបទៅគឺថាបវរកញ្ញារបស់យើង2ស្មើបាទអកិនច្រើនឥឡូវនេះយើងរកឃើញអ្នកដែលឈ្នះនៅក្នុងកម្មវិធីរបស់យើងហើយគឺតារាកិត្តិយសទី2អកិនដែលបេក្ខជនបេក្ខនារីដែលបានចូលរួមណែចាអកិនច្រើនសូមអញ្ជើញតារាកិត្តិយសទី1និងទី3ចាចាអូយសោកស្ដាយមែនតែនចាអកិនបានដែលបានបង្កើតបរិយាកាសរីករាយចាបាទអកិនចាអកិនមិនដែរចាអរខាងនេះមុនអាយដាវីមុនណៃស្តុកហៅសិនចាមានអារម្មណ៍ថាសុបាយបងអត់ដែលបានផ្លុំបានផ្លុំផ្លុំខោចរហូតផ្លុំខោចរហូតចេញទឹកខ្យល់ល្អល្អល្អក្រែមាត់ទឹកមិនមែនតែខ្យល់ទេដល់ទឹកមាត់ទៀតហើយច
ចាអរគុណច្រើនអរគុណដល់តារាគេទាំងពីររូបដែលបានចូលរួមនៅក្នុងកម្មវិធីរបស់យើងនៅក្នុងសប្តាហ៍នេះអញ្ចឹងតែពីនេះទៅពេលដែរសូមជើញចាអញខ្ញុំដាវីសូមអរគុណដល់ស្ថានីយ៍ទូរទស្សន៍ប៉ុបយ៉នដែលបានផ្ដល់កិត្តិយសឲ្យនឹងខ្ញុំបានចូលមកលេងហ្គេមនៅវគ្គឆាត់ឆាត់ឆាចាគឺបានបញ្ចេញនៅexperience ថ្មីសុបាយសុបាយហ្មងបងប្អូនចាសុបាយមែនតើសង្ឃឹមថាមានឱកាសក្រោយបានចូលរួមម្ដងទៀតចាចាអរគុណសង្ឃឹមសង្ឃីចាមានអីដែរអូនជម្រាបលាចាបងខ្ញុំសូមអរគុណទៅថានីពតទទួលបយ័នដែលបានអញ្ជើញញញខ្ញុំហើយនឹងអរគុណទៅបងបងក្រុមការងារទាំងអស់ចានិយាយទៅឲ្យតែកម្មវិធីឆាឆាឆាគឺហ្គេមប្លែកប្លែករហូតចាចាអញ្ចឹងខ្ញុំសូមអរគុណទាំងអស់គ្នាហើយនឹងសូមអរគុណទៅដល់ហ្វេនហ្វេនដែរដែលបានគ្រប់គ្រងញញខ្ញុំទាំងពីរផងដែរចាអរគុណហើយអរគុណបងទាំងពីរដូចគ្នាចាចាគាត់បានជួយរួមចាសង្ឃឹមលើកក្រោយក្រោយទៀតជួយបានច្រើនបន្ទុកណាជួយពោស្នាល្អជោគជ័យក្នុងការងារវិស័យសិល្បៈបាទអរគុណច្រើនអញ្ចឹងវគ្គក្រោយបងប្អូនទាំងនេះបានទស្សនាតើតារាគេយកទី2ក៏មានឱកាសយកថវិកាពីកម្មវិធីបានតិចច្រើនឬក៏អត់សូមពេលសម្រាប់ reflection ប្រិមត្តរតសុជនទីមត្រីស្វាគមន៍មកកាន់វគ្គកូនជ្រូកនំសំណាចានៅក្នុងវគ្គនេះគឺជាការបដិសំណាងជូនដល់តារាគេយុចាគឺជ្រើននៅកូនជ្រូកដែលកូនជ្រូករបស់យើងមានដូចជាឆាឆាឆាភេសជ្ជៈបំពេញចិត្តទឹកប៉ូករីស្វេតចានឹងភេសជ្ជៈបើកកម្លាំងបាកានិងស្ថានីយ៍ទូទុបបយ័នចាអញ្ចឹងពេញចិត្តកូនជ្រូកមួយណាដែរបាទជ្រើសតាមស្រួលចាមានអ្នកខ្លះបែរមុខចេញអញ្ចឹងណាវាអត់ពេញចិត្តយើងមានខ្លះមើលយើងមានខ្លះគេខ្លះហេតុអញ្ចឹងទៅមានញឹមបិទភ្នែកក៏មានបកជោគការសំជើញតាអញ្ចឹងយើងបោកនៅខាងមុខតាតានៅខាងកុកក្នុងក្នុងកូនជ្រូកនេះមានទឹកប្រាក់ចំនួនប៉ុន្មានត្រៀម1 2 3ចាណូបាទមើលអត់ឲ្យអូទេឲ្យបើបងបងមើលបើមកបានមើលអស់គ្នាកុំខូចហែកហ្មងហែកហ្មងអត់ឲ្យហែកហ្មងក្រដាស់ហែកមិនអីហែកចិត្តអីមិនលុយមិនតែទេអ1 2 3អូមែនមួយលានរៀលមួយលានរៀលវ៉ាវវ៉ាវវ៉ាវមកគេចាប៉ុន្តែលុយនេះមិនអាចយកបានទេចាយកធម្មតាទេព្រោះអីវាមិនមែនលុយមែនទេអូខេតែមិនកុំស្ទាន់ណាយើងអត់មើលដំណាក់កាលទី2សិនដំណាក់កាលទី2នេះគឺមានបូកលុយបន្ថែមទៀតហើយក៏មានដកលុយវិញចាហើយក៏មានថែមនៅផលិតផលមានបាកាសមានពកការីស្វេតហើយក៏មានសូមចូលរួមសោកស្ដាយដែរចាអញ្ចឹងឥឡូវនេះគឺយើងមានបន្ថែមចូលរួមសោកស្ដាយចាបើសិនជាសុយប៉ះហ្នឹងណាតែបើអត់ទេគឺបានលុយទាំងអស់ចាអូខេចាប់ឯសួរ4ណាដៃហេងដៃហេងដៃសួយសួរ4អូខេបើកមកអូចាមកច្បាច់មកច្បាច់ច្បាច់បើកមកក្នុងនោះគេមានលក្ខខណ្ឌរបស់គេមួយទៀតចាទឹកប្រាក់បោជាមួយនឹងប៉ុករីស្វេតមួយកំប៉ុងអបសាទរតារាគេយកទទួលបានទឹកប្រាក់1 លានរៀលអូ
យបាទសំណាងមែនតើដំណងមកអាបាមបលៀនរៀលហើយថែមមួយហើយថែមបានប៉ករីសេតមួយដបទៀតផងចា៎តែមួយដបនេះតើលោកមិនយកទៅធ្វើអ្វីដែរបន្ទាប់ពីហាត់ប្រាណហើយបាទចេញទៅគឺហាត់ប្រាណទៅយកទៅហូបតែហាត់ប្រាណហ្មងបាទអូខេអរគុណចាំមានពាក្យបិយដែរមុនជំរាបលាពីបងប្អូនអស់គ្នាបាទចុងក្រោយអរគុណដល់ស្ថានីយ៍ទទួលបាយយ៉ងដូចជាកម្មវិធីឆាឆាឆាតែអ្នកតគឺជាយុទ្ធរុកខ្ញុំបាទបាទជាច្រើនដងហើយក៏ឈ្នះជាច្រើនដងដូចគ្នាបាទអួតទីចាស់មិនអត់បានអួតអរគុណច្រើនក៏ដូចជូនពរទៅដល់បាទពូគ្រីស្ទេក៏ដូចជាបាទបាកាសជូនពរមានកិត្តិយសកាន់តែច្រើនជាពិសេសអរគុណដល់ពិធីករពិធីការនីក៏ដូចជាបាទក្រុមការងារទាំងអស់ក៏ដូចជាបាទបងកញ្ញារបស់ខ្ញុំទាំងពីរនាក់ដែលបានចាញ់បាញ់មិញបាទអរគុណច្រើនអរគុណអរគុណដូចគ្នាណាជូនពរសំណាល់អល់សូមឲ្យជោគជ័យក្រុមការងារភារកិច្ចបន្ថែមទៀតអរគុណបងអូខេអរគុណមុននឹង5មុននឹងជម្រាបលា5ថ្ងៃដល់មិត្តយុវ័យបងប្អូនទាំងអស់សូមជាឆ្ងាយពីគ្រឿងញៀនត្រូវឆ្លើយតាទីចំពោះគ្រឿងញៀនគ្រប់ច្បាប់ចរាចរណ៍គឺគ្រប់អាយុជីវិតខ្លួនឯងនិងជីវិតអ្នកដទៃថ្ងៃនេះថ្ងៃស្អែកក៏មកមានគ្រោះថ្នាក់ចរាចរណ៍កម្មវិធីរបស់យើងនឹងវិលមកជួបពុកម៉ែបងប្អូននៅសប្តាហ៍ក្រោយតាមពេលវានឹងមកដែរនៅពេលនេះយើងខ្ញុំទាំងអស់គ្នាសូមអរគុណសូមគោរពលា Bye-bye.